បាទសូមអនុញ្ញាតគោរពជម្រាបសួរប្រិមិត្តជាទីមេត្រីបាទសូមស្វាគមន៍ប្រិមិត្តមកកាន់ឆានែលរឿងរ៉ាវតារាពេលនេះខ្ញុំបាទសូមលើកយកនូវព័ត៌មានមួយពាក់ព័ន្ធនឹងតារាក្នុងប្រទេសមានចំណងជើងថាតារាកំ្លែងនីឡាគោលោកតាវីទ័របន្តជួបរឿងខកចិត្តប្រកាសជម្រើសពីសែននិងអិច្ចោហិតាស៊ីវិលតាមគម្រោងនៃបានគ្រោងទុកតារាកំ្លែងល្បីស្រីវ៉ានីឡា កូនស្រីច្បងផលិតករកម្មវិធីកំសាន្តលោកសវណ្ណរទ្ធីនឹងត្រូវដឹកដៃគូស្នេហ៍បណ្ឌលចិត្តនៅថ្ងៃទី16ខែឧសភាឆ្នាំ2020ក៏ប៉ុន្តែត្រូវសម័យខ្លួននឹងក្រុមគ្រួសារប្រកាសពន្យាពេលទៅវិញដោយសារតែមមាញឹកជាមួយការងារជាពិសេសបញ្ហាកូវីដ-19ដែលត្រូវផ្អាកជាបន្ទាន់ដើម្បីតបតាមការបំពាវនាវរបស់រដ្ឋាភិបាល តាមមកលការនិងប្ររពនៅចុងកំឡុងខែវិច្ឆិកាឆ្នាំ2020វិញជាមួយការប្រកាសជាសាធារណៈពន្យាពេលឬប៉ាពីពីច្រើនខែបែបនេះដោយកាលពីប្រមាណខែមុននីឡាក៏បានបង្ហោះសារជាបង្ហាញជាគំនិតអ្នករកស៊ីចេះគិតគូរបានជ្រៅជ្រះដល់អនាគតដែលបញ្ជាក់ខ្លីតែមានន័យថារៀបចំមកលការខ្នាតតូចមនុស្សពីរគ្រួសារ ចុះអ៊ីតាស៊ីវិលសល់លុយរកស៊ីអ្នកណាសើចយំកំខ្វល់សំខាន់យើងមានសុភមង្គលសល់លុយដោយឡែកក្រោយកូវីដ-19បានស្ងប់ស្ងាត់រសាត់ឆ្ងាយមួយរយៈខ្លីនោះតារាកំ្លែងស្រីវ័យក្មេងរូបនេះក៏ក្រុងដឹកដៃអនាគតស្វាមីចូលរោងការនៅក្នុងខែ11តាមគម្រោងប៉ុន្តែគ្រប់យ៉ាងត្រូវបានដាក់ខានសារជាថ្មីម្ដងទៀតដោយសារតែបញ្ហាកូវីដ-19ផ្ទុះឡើង ហើយរាជរដ្ឋាភិបាលក៏បន្តការផ្អាកពិធីមង្គលការនិងពិធីផ្សេងៗដែលមានការប្រមូលផ្ដុំមនុស្សច្រើនការពារដោយរីករាលដាលនៃជំងឺកូវីដ-19ទើបធ្វើឲ្យនីឡាបានផ្អាកពិធីមង្គលការនិងការធ្វើការបង្ហោះសារខ្លីថាមានជម្រើសពីរសែននិងចុះអេតាស៊ីវិល បាទលោកលស្រីនាងកញ្ញាជាទីមេត្រីបាទនេះគឺជាព័ត៌មានពាក់ព័ន្ធនឹងតារាកំ្លែងស្រីវ័យក្មេងគឺកញ្ញាវ៉ានីឡាបាទដែលក្រុងចូលរោងការនៅក្នុងខែ11នេះក៏ប៉ុន្តែដោយសារបញ្ហាកូវីដ-19ទៅកញ្ញាវ៉ានីឡាបាទមិនអាចរៀបអាពាហ៍ពិពាហ៍បន្តទៀតទេបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ពុកម៉ែបងប្អូនបាទសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណសូមគោរពលា